ទី1ទាំងគេទាំងខ្ញុំមិនដឹងថាមានអារម្មណ៍ខុសគ្នាមិននៅពេលដែលយើងចង់បានបាទរបស់អ្វីមួយមុនដំបូងគេបំផុតគឺយើងតែងតែមានការស្ដារគ្រៀវរៀងខ្លួនណាតែយើងមានការស្ដារគ្រៀវអញ្ចឹងយើងស្ដារគ្រៀវមកយើងឃើញថាជីបម៉ុងអ្វីដែលគាត់ធ្លាប់ធ្វើជាទូទៅគាត់មានហើយមានភាពរឹងមាំរបស់គាត់មួយកន្លែងភាពជឿជាក់របស់គាត់បាទអាហ្នឹងនិយាយពីម្ដងមកខ្ញុំណាទី1បាទខ្ញុំ credit របស់ក្រុមហ៊ុនពួកគេរកគេមានជើងហៅ business គេធំធំច្រើនបាទអញ្ចឹងគេមាន credit ហើយទី1សម្រាប់ខ្ញុំទី2គឺគេហៅថាតំបន់មានន័យថាទីតាំងទីតាំងហ្នឹងគឺខ្ញុំពេញចិត្តទីតាំងហ្នឹងខ្ញុំទៅមើលទីតាំងហ្នឹងគឺធំជាងគេពួកមនុស្សយើងកាលណាជ្រើសរើសកន្លែងណាមួយយើងត្រូវសិក្សាពីទីតាំងហ្នឹងបន្ទាប់ពីទីតាំងមកយើងសិក្សាអំពីគេហៅថាហេដ្ឋារចនាសម្ព័ន្ធឧបមាបើអញផ្ទះនៅក្នុងផ្លូវហ្នឹងតើអញមានជំរឿសផ្សេងទេទៅផ្លូវណាមួយទៀតសម្រាប់ជាមធ្យោបាយក្នុងការចេញទៅធ្វើមុខរបររៀងខ្លួនមកជូនកូនទៅរៀនទៅធ្វើការខ្លួនឯងអញ្ចឹងនៅ Parkland Sandstock ហ្នឹងខ្ញុំឃើញមានជំរឿសច្រើនសម្រាប់ខ្ញុំឆ្លាញ់ហ្នឹងបាទផ្ទះផ្លូវមួយអញមានផ្លូវមួយទៀតផ្ទះផ្លូវមួយមានផ្លូវមួយទៀតបាទហើយលូនិយាយពីលូវិញខ្ញុំប្រសើរបាទរបៀបបាទសាងសង់មកគេហ្នឹងវាមានអាចឲ្យទឹកហូរឲ្យបានអត់ដក់ទឹកបាទរੂយើងរស់នៅធម្មតាបើយើងគាត់នៅឃើញចំណង់នៅលើដីស្អាតអាចនឹងក្រុមដីទទួលយកមិនបានអាហ្នឹងមានបញ្ហាប្រឈមថ្ងៃក្រោយដំបូងយើងមើលតែទីតាំងឯងបាទដល់ទៅមើលទីតាំងទៅខ្ញុំមើលអាគាត់ពន្យល់អ្នកតែអ្នកលក់ណាអ្នកសែលក៏ប្រាប់ថានេះអានេះគេប្រើអីបាទនៅក្នុងហ្នឹងសូម្បីតាយូខ្មៅហ្នឹងបាទគេអ៊ុតគាត់ប្រាប់ខ្ញុំអាប្រព័ន្ធភ្លើងក្នុងហ្នឹងអេឡិចត្រូនិកហ្នឹងអាគ្រឿងភ្លើងដែលតហ្នឹងគេធ្វើគេប្រើកុងតាក់មិចមិចមិចក្នុងលំដាប់ដែលទីផ្សារអត់ទាន់មានមិចឬក៏មានចុងក្រោយគេមិចបាទគាត់បញ្យល់ប្រាប់យើងណាបាទតយូទឹកនេះដែកវាមានកម្រិតមិចហើយក្នុងការចាក់អាបេតុងហ្នឹងគេចាក់ហ្វ្រង់សេហ្នឹងគេចាក់ប្រមាណគេហែងដែកមិចអ្នកដែលអ្នកក្នុងខាងបច្ចេកទេសគាត់បញ្យល់ពួកខ្ញុំដល់ក្រុមសែលហ្នឹងគាត់បញ្យល់ពួកខ្ញុំពីអញ្ចឹងមកមានវិស្វករបន្ថែមទៀតហើយខ្ញុំមានវិស្វករដែលស្គាល់ស្គាល់គ្នាទៀតគាត់ណែនាំទៀតបាទខ្ញុំមើលទៅឃើញថាគុណភាពនៃការបញ្យល់ហ្នឹងយើងទទួលយកបានបាទអានឹងសម្រាប់ដែលខ្ញុំមើលទៅលើគុណភាពវិញយើងឃើញរាល់ការរៀបចំនៅក្នុងនឹងមានតាំងពីក្លឹបហាត់ប្រាណមានតាំងពីអាងហែលទឹកមានតាំងពីសួនច្បារមានតាំងពីរបៀបដាក់សំរាមអនាម័យបាទប្រពន្ធខ្ញុំប្រាប់កូនប៉ុណ្ណេះថ្ងៃទៀតស្អែកឡើងវាគោះម៉ាក់នៅសពប៉ុណ្ណេះថ្ងៃទៀតណាអូតែងើបពីដីវាទៅគោះវាគោះគោះដូចយើងគោះអាគេហៅថាគោះដេញតុងទីនអីចឹងវាទៅគោះក្មេងប៉ុណ្ណឹងវាចេះគោះបើនិយាយគាត់ស្រឡាញ់វិញគាត់ទាមួយថ្ងៃមួយថ្ងៃវាទៅមើលផ្ទះកំរូជីបម៉ុងនឹងស្អាតមិនយូគេដណ្ដើមទុកគេឃើញអីនោះមានអ្នកវាស្រឡាញ់ខ្លាំងណាបាទវាស្រឡាញ់ខ្លាំងណាបាទអញ្ចឹងនឹងខ្ញុំគាត់ប្រពន្ធខ្ញុំប្រាប់នៅសពប៉ុណ្ណេះថ្ងៃទៀតហើយប៉ុណ្ណោះថ្ងៃទៀតហើយវាគោះលោតវាថាងបនឲ្យដល់ថ្ងៃហ្នឹងទេវាធុញអានៅផ្ទះនៅរងថ្ងៃហ្នឹងបាទតែខ្ញុំទិញគេមុនហ្នឹងបាទបរិយមុនហ្នឹងគាត់ខ្ញុំមិននិយាយឈ្មោះគេខ្ញុំវាចង់មកខាងជីបមកក្នុងខ្លាំងណាវាតិអារម្មណ៍វាមានកន្លែងក្មេងកំសាន្តផងវាមានដូចខ្ញុំនិយាយអញ្ចឹងមានកន្លែងស្ទីមសោណាអីទៅក្លឹបហាត់ប្រាណនេះគេឯងវាផ្ដល់អាផាសុខភាពឲ្យមនុស្សទាំងឡាយនៅពេលដែលក្នុងក្រុងភ្នំពេញយើងហ្នឹងឲ្យស្ទះគ្រប់កន្លែងអញ្ចឹងអ្វីដែលយើងមានរៀបចំនៅក្នុងហ្នឹងយើងបង់លុយដូចគេដូចឯងដែរអត់អីទេអាហ្នឹងបាទទៅវាទៅជាកន្លែងហៅតំបន់មួយអាចទទួលយកបានអ្នកដែលគេចង់ហាត់ប្រាណគេហាត់ប្រាណទៅគេមិនបាច់បើកឡានទៅឆ្ងាយគេមិនបាច់ជិះម៉ូតូទៅឆ្ងាយនេះមាននៅក្នុងនោះស្រាប់វាមានជាផ្សារតូចអីចឹងអាចលក់របស់មាន brand មានអីចឹងអ្នកដែលរស់នៅក្នុងស្ថានភាពស៊ីវិល័យគេអត់សាញនឹងអាចចឹងទេអាប្រព័ន្ធស្អាតយើងកាប់ទៅប្រឆោតតាមមុខស្អាតដែរវាអត់ល្អល្អល្អមកជីវិតបាទចឹងផ្ទះដូចគ្នាយើងកាគាត់នៅមើលអាការផ្សព្វផ្សាយនឹងអាណាផ្សាយមិនល្អក្រុមហ៊ុនណាក៏ផ្សាយល្អដែរបាទគាត់នៅផ្សាយល្អអញ្ចឹងអ្នកឯងត្រូវសិក្សាពីក្រុមហ៊ុននោះឲ្យបានវែងតិចបាទញាប់ខ្ញុំយល់ឃើញអញ្ចឹងកាលណាអ្នកឯងសិក្សាពីក្រុមហ៊ុននោះបានស៊ីជ្រៅហើយបាទអ្នកឯងបោះទុនទៅអត់ខុសទេបាទ
ហើយងាប់យល់ឃើញខ្ញុំយល់ឃើញអញ្ចឹងបាទប៉ុន្តែបើនិយាយពីជីបងវិញអត់ទាន់ធ្វើឲ្យអតិកជនណាដែលគាត់ថាមានគេហៅថាល្អកកទេប៉ុន្តែអាបញ្ហាខ្វះខាតនេះវាអត់ដែលថាអត់មានណាអត់ទេនៅលើលោកនេះអត់ឥតខ្ចោះវាមិនអាចទេវាអត់មាននេះវាត្រូវតែមានចំណុចខ្វះខាតទេប៉ុន្តែសំខាន់បំផុតម្ចាស់បាទអ្នកលក់ទំនិញជាមួយអ្នកទិញគាត់ចេះសម្របសម្រួលគ្នាមិនឲ្យទទួលយកបានមានប្រយោជន៍ទាំងសងខាងថ្ងៃក្រោយក្រោយយើងរស់ស៊ីមានបានមិនមានធាក់មានប្រាក់ចំណូលច្រើននេះទៀតណាអាចទៅទិញជីបមកកន្លែងថ្មីមួយទិញបើថាឲ្យលក់អាហ្នឹងអត់លក់ទេអត់លក់ហ្មងដាច់ខាតហ្មងបាទបើថាអាហ្នឹងនិយាយខ្លួនចំហ្នឹងណាបាទឥឡូវហ្នឹងគាត់ថាសប្តាហ៍ថ្ងៃនេះគេឲ្យខ្ញុំចំណេញបាត់ហើយនៅក្នុងតំបន់ហ្នឹងមានអវ័យសត្វបែបយ៉ាងទាំងអស់បាទផ្សារធំធំទំនើបហើយការខ្ញុំទិញអត់ទាន់មានផ្សារអីទំនើបធំធំចឹងហ្មងបាទអត់ទាន់មានអ៊ីអន2អត់ទាន់មានម៉ាក្រូអត់ទាន់មានអីដល់ឥឡូវហ្នឹងនៅជុំវិញនឹងស្អីក៏មានដែរជុំវិញនឹងស្អីក៏មានដែរហើយស្រួលទៅខេត្តណាក៏ស្រួលដែរខ្ញុំចង់ចេញទៅកំពង់ចាមបាត់ដំបងពោធិ៍សាត់ស៊ីមរៀបអីណាណាណាខ្ញុំមានច្រកមានជម្រើសច្រើនណាស់គ្នាឡើងពីនេះមកតណាឡើងវិញណាមកតណាគឺថាគ្រប់កន្លែងរបស់បាទហើយខ្ញុំចង់ទៅធ្វើការណាក្នុងភ្នំពេញហ្នឹងខ្ញុំមានជម្រើសច្រើនមែនទេអញ្ចឹងខ្ញុំស្រឡាញ់កន្លែងហ្នឹងខ្លាំងណាស់សម្រាប់ខ្ញុំណាជីបមុងឡែនជឿជាក់ក្នុងការរស់នៅ